ចាប់អារម្មណ៍នៅព័ត៌មានសំខាន់មួយទៀតក៏ប៉ុន្តែយើងអត់ទៅណាឆ្ងាយតទៅទៅនឹងគម្រោងប្រេកជីកហ្វូណនដែលចូលនោះទេដោយក្នុងនោះគឺថាមន្ត្រីជាន់ខ្ពស់របស់កម្ពុជាយើងបាទគឺឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលអនុប្រធានទី1បាទនៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអំពាវនាវបាទកុំឲ្យប្រជាពលរដ្ឋរបស់យើងនឹងនាំគ្នាទៅទិញដីបាទនៅតាមគម្រោងប្រេកជីកនេះជាពិសេសនៅក្នុងគម្រោងតែម្ដងបាទព្រោះថាគម្រោងនេះគឺត្រូវបានរាជរដ្ឋាភិបាលកំពុងតែធ្វើការរៀបចំក្នុងការបង្កក់ដីទាំងអស់នេះដើម្បីកុំឲ្យមានការទិញលក់បើកាលណានៅពេលដែលប្រកាសមានការសាងសង់បែបនេះខ្លាចអ្នកឆ្លៀតឱកាសមួយចំនួនដែលគេហៅថាអ្នកឱកាសនិយមទៅទិញដីនៅក្នុងគម្រោងនេះហើយលក់នៅក្នុងតម្លៃខ្ពស់ដែលធ្វើឲ្យរាំងស្ទះទៅដល់ដំណើរការនៃការអភិវឌ្ឍក៏ដូចជាការសាងសង់នៅគម្រោងប្រជាជាប្រវត្តិសាស្ត្ររបស់កម្ពុជាមួយនេះអាដាមសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីបានអំពាវនាវកុំឲ្យប្រជាពលរដ្ឋសម្រុកទៅទិញដីនៅក្នុងគម្រោងប្រេកជីកហ្វូណនដែលជួឲ្យសោះខណៈរាជរដ្ឋាភិបាលកំពុងរៀបចំគិតគូរបង្កក់ដីទាំងអស់នោះទៅហើយដើម្បីជៀសវាងការនាំគ្នាផ្អើលទៅទិញដីបាទធ្វើឲ្យតម្លៃដីនឹងគឺហក់ឡើងខ្ពស់កប់ប្រពកដែលបង្កការរាំងស្ទះដល់ដំណើរការជីកប្រេកនេះអាដាមសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1នៃក្រមរដ្ឋសាអភិវឌ្ឍកម្ពុជាបានអំពាវនាវបែបនេះនៅក្នុងវេទិកាពិភាក្សាជាមួយក្លឹបអ្នកកសែតកម្ពុជាស្ដីអំពីស្ថានភាពវិនិយោគនៅកម្ពុជានិងវឌ្ឍនភាពប្រេកជីកហ្វូណនដែលជោកាលពីសប្តាហ៍មុននេះអាយដាមឧបនាយករដ្ឋមន្ត្រីបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការស្ថាបនាប្រេកជីកជាប្រវត្តិសាស្ត្រនេះឲ្យបានជោគជ័យនិងកុំទៅទិញដីនៅក្នុងគម្រោងនោះដើម្បីកម្ចាត់ស្ទះដល់ដំណើរការសាងសង់ប្រេកជីកដ៏សំខាន់នេះយើងទៅទស្សនាការលើកឡើងរបស់អាដាមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលបាទខ្ញុំក៏សូមយកការនេះសូមអំពាវនាវទៅបងប្អូនប្រជាពលរដ្ឋយើងកុំរត់ទៅរកទិញដីឲ្យសោះសម្ដេចអគ្គមហាសេនាបតីអត់ចំណិចទៅប្រទេសលោកបានរៀបចំគិតគូធ្វើអនុក្រឹត្យបកកទាំងអស់ដីហ្នឹងក៏ឲ្យទិញលក់នេះបើមិនចឹងទិញបាវទាំងអស់តាមប្រេកតាមស្រែទាំងអស់លីងដល់យើងត្រូវការឡើង1100ឯណោះបាទកុំឲ្យសត្វសូមចូលរួមជាមួយរដ្ឋាភិបាលធ្វើគម្រោងប្រេកជីកហ្វូណនដែលជួឲ្យបានបាទចូលរួមកុំទៅទិញដីណាចូលរួមកម្ពុជាប្រដ្ឋដីគាត់មកការ៉េតាមដុល្លារឲ្យដុល្លារទៅកុំទៅទិញបានដុល្លារចាំលក់ឲ្យគម្រោង10ដុល្លារនៅកូនខ្មែររូបគ្រប់រូបមេតាអាណិតឬថាវ៉ាផងបាទចូលរួមចូលរួមជាមួយគ្នានេះកុំទៅយកចំណេញអញ្ចឹងមកវិញនេះមោទនភាពជាតិយើងបាទទោះបីជាយ៉ាងណាក៏ដោយគឺថាឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានលើកឡើងថាគម្រោងប្រេកជីកនេះភាគច្រើនគឺស្ថាបនាទៅលើលំនាំប្រេកដែលមានស្រាប់តាំងពីសម័យហ្វូណនដែលមានរាប់ពាន់ឆ្នាំមកហើយដោយគ្រាន់តែពង្រីកបន្ថែមនឹងការស្ដារជំរៅរបស់វានឹងជីកថ្មីបន្ថែមតែបន្តិចបន្តួចតែប៉ុណ្ណោះដូច្នេះហើយធ្វើឲ្យគម្រោងនេះបង្កផលប៉ះពាល់ដល់ផ្ទះសម្បែងនិងដីធ្លីរបស់ប្រជាពលរដ្ឋនឹងគឺតិចតួចតែប៉ុណ្ណោះដែលក្នុងនោះរួមមានផ្ទះប្រជាពលរដ្ឋប្រមាណជា1585ខ្នងដីលំនៅឋានប្រមាណជា 149.5 ហិកតាដីស្រែនិងចំការចំនួន 2.9000 ហិកតាផ្លូវលំប្រមាណជា70ខ្សែដែលមានប្រវែងជាង45គីឡូម៉ែត្រទំនប់ទឹកបាទ2ខ្សែដែលមានប្រវែងជាង387គីឡូម៉ែត្រប្រឡាយទឹកចំនួន13ខ្សែដែលមានប្រវែងជិត62គីឡូម៉ែត្រ
និងបឹងចំនួន15កន្លែងដែលមានទំហំជាង13ហិកតាចំពោះដំណោះស្រាយអេដមឧបនាយករដ្ឋមន្ត្រីបានថ្លែងថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងចរចាជាមួយនឹងក្រុមហ៊ុនវិនិយោគលើគម្រោងព្រែកជីកនេះដែលអាចមានដំណោះស្រាយ2បើគឺទី1នឹងគឺយកតាមគម្រោងផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុដោយក្រុមហ៊ុនចេញថ្លៃសងផលប៉ះពាល់ដល់ប្រជាពលរដ្ឋនឹងគឺ 80% និងរាជរដ្ឋាភិបាលចេញថ្លៃប្រហែលជា 20% និងជំរឿសមួយទៀតគឺក្រុមហ៊ុននឹងត្រូវចេញសងទាំងស្រុង 100% តែម្ដងបាទហើយក៏ប៉ុន្តែមកទល់ពេលនេះគឺថាមិនទាន់មានការពិភាក្សាគ្នាឲ្យបានជាក់លាក់នៅឡើយទេសូមបញ្ជាក់ផងដែរថាគម្រោងព្រែកជីកហ្វូណនដែជោបាទគឺជាគម្រោងតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្ររបស់កម្ពុជាដោយឆ្លងកាត់ខេត្តកណ្ដាលតកែវកំពតនិងកែបដែលមានប្រវែងប្រមាណជា180គីឡូម៉ែត្រហើយគម្រោងនេះគ្រោងនឹងចាយទុនប្រមាណជា1700លានដុល្លារសហរដ្ឋហើយត្រូវបានពិភាក្សាគម្រោងយ៉ាងល្អិតល្អន់រួចហើយជាមួយនឹងតម្រូវការកម្លាំងពលកម្មប្រមាណជា 10,000 នាក់ក្នុងរយៈពេល4ឆ្នាំនៃការសាងសង់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ការពិភាក្សាថ្មីនេះថាគម្រោងព្រែកជីកហ្វូណនដែលចូលត្រូវតែធ្វើការសាងសង់ឲ្យទាល់តែបានដែលត្រូវធ្វើយ៉ាងណាចាប់អនុវត្តគម្រោងនេះបាននៅឆ្នាំ2024នេះឬក៏ឆ្នាំ2025យ៉ាងយូរខណៈនៅក្នុងខែកក្កដាឬក៏ខែសីហាខាងមុខនេះបាទគឺថាកម្ពុជានឹងចុះកិច្ចព្រមព្រៀងសម្បទានជាមួយនឹងក្រុមហ៊ុនឯកជនរបស់ចិនដើម្បីធ្វើការសាងសង់គម្រោងនេះជាផ្លូវការហើយបាទអញ្ចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋបាទដោយអ្វីដែលអេដាមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលបានអំពាវនាវបាទសូមកុំទៅទិញដីនៅក្នុងគម្រោងព្រែកជីកនេះដែលអាចធ្វើឲ្យមានការរាំងស្ទះហើយម្យ៉ាងវិញទៀតគឺរាជរដ្ឋាភិបាលនឹងធ្វើការបង្កកអញ្ចឹងជៀសវាងការផុងខ្លួនកុំទៅទិញដីនៅក្នុងគម្រោងនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយយើងឃើញថាសម្រាប់ប្រជាពលរដ្ឋយើងធម្មតាលោកមិនដឹងទេថាគម្រោងព្រែកជីកនេះនឹងកាត់ទៅកន្លែងណាខ្លះអញ្ចឹងមានន័យថាភាគច្រើននេះគឺអ្នកដែលដឹងបើសម្រាប់អ្នកដែលដឹងនេះគឺអ្នកអាចថាជាមន្ត្រីជំនាញឬក៏មន្ត្រីឬក៏អ្នកដែលគេហៅអ្នកវិនិយោគដែលមានទ្រព្យធននេះគាត់ធ្វើការជិតស្និទ្ធជាមួយនឹងមន្ត្រីរដ្ឋាភិបាលគាត់ដឹងថាគម្រោងនឹងកាត់កន្លែងណាកន្លែងណាក៏ប៉ុន្តែនេះសូមបញ្ជាក់ជាថ្មីគម្រោងដែលអ្វីដែលអេដាមឧបៈលោកមានប្រសាសន៍នេះគឺការទិញនៅក្នុងគម្រោងសម្រាប់ក្រៅគម្រោងនេះគឺมันមានបញ្ហានោះទេជាពិសេសគឺដីដែលមានប្លង់រឹងជាដើមបាទ